លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា TV5 បន្ទះពណ៌បៃតងព្រីមណូតប៊ុកពណ៌មុខចម្រាញ់ពីធម្មជាតិសារ៉ាសារ៉ាបំបត្តិឈឺជុករួយគ្រុនក្តៅប្រើសារ៉ាជាតិថ្នាំមលីខលពីសហរដ្ឋអាមេរិកសារ៉ាសាប៊ូកក់សក់ណូរ៉ាដៃហ្វលីនបំបត្តិអាការៈឈឺជុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយជុករួយសាច់ដុំនឹកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតអរគុណដល់ឡូតាសយើងទាំងអស់គ្នាញ៉ាំនំជើងមាន់ Lotus ស្រួយឈ្ងុយឆ្ងាញ់ស្វាគមន៍កៅត្រាំជួបគ្នាជាថ្មីនៅក្នុងវគ្គទី2ជីវៈបន្តនៃកម្មវិធីអនាចក្រនារីសូមបាយរំបងប្អូនទូទាំងជនមកជួបវត្តមានរបស់លោកកឹមសាម៉ុនចាស់ដែលជាម្ចាស់សំអាងការដំណក់បិចក៏ដូចជាអ្នកឆ្នៃឈុតសំលៀកបំពាក់បុរាណចង់នឹងថាតើនៅក្នុងថ្ងៃនេះចាស់គេសុភីរបស់យើងពាក់ព័ន្ធទៅនឹងអ្វីខ្លះជួបជុំវត្តមានរបស់គាត់ទាំងអស់គ្នាចាស់មានសុខមកទទួលជាដំបងសូមឲ្យបងស្វាគមន៍ទៅកាន់ទស្សនិកជនដែលកំពុងតាមដានទស្សនាបាទជាដំបងខ្ញុំបាទកឹមសាម៉ុនសូមជំរាបសួរក៏ដូចជាស្វាគមន៍ទៅដល់បងប្អូនទាំងអស់ដែលមិនថានៅតាមទីគេហថាហ្នឹងឯងនេះពិតជាសប្បាយខ្លាំងមែនតើដែលបានទទួលបងទាំងពីរបានផ្ដល់កិត្តិយសឲ្យខ្ញុំបានចូលរួមនៅក្នុងកម្មវិធីនេះផងដែរចា៎ធ្វើហ្មងហ្នឹងទៅអាចនឹងរំភើបបងដោយសារដឹងថាថ្ងៃនេះប្រកាសជាសប្បាយសប្បាយខ្លាំងទៀតផងសប្បាយមិនថ្ងៃមុនហើយបងតាំងពីពេលបងតាក់ទងទៅមកដោយសារខ្ញុំគាត់ថាខ្ញុំប្រហែលជាអាចបញ្ចេញនៅអ្វីដែលខ្ញុំមានក៏ដូចជាទេពកោសល្យផ្សេងផ្សេងខ្ញុំអាចនឹងនិយាយនេះដើម្បីចែកជូនទៅដល់ទស្សនិកជនទាំងអស់ត្រៀមហ្មងចា៎ចាំបងប្អូនទស្សនិកជនទាំងអស់គ្នាកុំបង្វែរប៉ោះតាណាឲ្យសោះណាចា៎យើងចង់ដឹងថាតាសមុនពិតជាមានអ្វីដែលពិសេសចែករំលែកជូនទៅដល់បងប្អូនទស្សនិកជនមែនអត់ចា៎ជាដំបូងចា៎សូមសួរពាក់ព័ន្ធទៅនឹងថាជាសំអាងការមុនហ្នឹងចា៎ព្រោះថាដូចជាមានលឺថាសំអាងការផងមានទាំងឈុតបរាទៀតចង់សួរកូនបងពាក់ឈុតបត់កបរានឬក៏យ៉ាងម៉េចអត់ទេបងនិយាយទៅអាចនឹងមានលក្ខខណ្ឌខ្លះដូចជាឧទាហរណ៍ថាបើសិនជាកូនកមុំតែគាត់ចង់មានលក្ខណៈថាជា free wedding ស្លៀកសម្លៀកបំពាក់គេថតមុនរៀបការអីអាហ្នឹងពួកយើងធ្វើជូនបានប៉ុន្តែបើជាទូទៅនៅក្នុងកម្មវិធីរបស់យើងតែម្ដងគឺយើងធ្វើតែសម្រាប់ស្លៀកពាក់បែបជាសំអាងការព្រោះបែបសំអាងការហើយនឹងការបែបបុរាណលក្ខណៈថាវាដូចគ្នាប៉ុន្តែវាខុសគ្នាបានន័យថាខុសគ្នាខុសមិនអាចវាខុសគ្នាវាទម្រង់ប្រពៃណីដូចគ្នាលក្ខណៈយកមកពីបុរាណដូចគ្នាប៉ុន្តែយើងច្នៃថាឈុតបែបសំអាងការយើងស្លៀកតាមកម្មវិធីទៅថាកម្មវិធីហើយចំនួនអីចឹងទៅចំនួនបែបណាវាអត់ខ្លាំងដូចឈុតបែបបុរាណសម័យដើមទេដែលថាអីការត្រង់គ្រឿងទាំងទម្រង់មកុដទាំងទម្រង់គ្រប់បែបយ៉ាងដែលគាត់ស្លៀកពាក់ហ្នឹងវាអាចមានគ្រឿងអលង្ការវាច្រើនជាងហ្នឹងហើយវាខុសៗគ្នាតាមចាឥឡូវឧទាហរណ៍ថាថ្ងៃដែលខ្ញុំការខ្ញុំចង់ pre wedding ប៉ុន្តែខ្ញុំអត់ស្លៀកធម្មតាដូចគេធម្មតាហ្នឹងមានប៉ុន្តែខ្ញុំចង់អត់ធម្មតារបៀបត្រង់គ្រឿងកូននាកកូនដំរីអីចឹងណាខ្ញុំទុំមកខ្ញុំនិយាយខុសនិយាយត្រូវឯងប៉ុន្តែតែនិយាយថាយើងចង់ឲ្យប្លែកអញ្ចឹងតបតដល់កូនយើងខ្ជុលខ្ជួរថាអូយម៉ាក់អូននៅវាក្មេងស្អាតចាស់ឡើងក៏ស្អាតដែររបៀបចឹងចា៎និយាយទៅអាចមានមកបើសិនជាលក្ខណៈបងចាប់អារម្មណ៍ឬមួយក៏បន្តថាជាភ្នៀវកត្តយុណាមួយដែលគាត់ចាប់អារម្មណ៍អញ្ចឹងពួកយើងនឹងមានការរៀបចំជូនគាត់ទៅតាមអ្វីដែលបងចង់បានព្រោះពេលខ្លះទទួលស្គាល់ការឈុតសម្លៀកបំពាក់វាមានច្រើនប្រភេទបើមករបស់ខ្មែរយើងគឺច្រើនមែនតើអញ្ចឹងយើងត្រូវការចង់ដឹងអំពីភ្នียวហើយនឹងទម្រង់គាត់ថារូបរាងគាត់គួរស្លៀកបែបម៉េចបែបម៉េចយើងអាចពិសាគ្នាបានអញ្ចឹងទៅបងអាចឆាតដូចពីលើម៉ានឧទាហរណ៍ថាអីចឹងយើងចង់បានប្លែកៗអញ្ចឹងអានឹង inbox តាមលក្ខណៈ Facebook ហ្នឹងហើយលក្ខណៈមកតាម Facebook Telegram អីចឹងទៅ Telegram អីចឹងទៅអានឹងមកតាមក្រោយទៀតលក្ខណៈថាគ្នាឯង discount អីចឹងអូចាក់សពគ្នាតែពីរនាក់តែអូ3អូអូជាមួយនឹងទស្សនិកជនដែរអូអូ
ចាអរគុណឥឡូវមុននឹងឈានចូលទៅដល់សំណួរពាក់ព័ន្ធទៅនឹងសមាគមក៏ដូចជាការឆ្នៃនៅសម្ពីបពែបុរាណរបស់យើងសូមសួរថាសម្រាប់សមុនពីបងប្អូនប្រហែលអ្នកដែរអឺសម្រាប់ខ្ញុំគឺតាឯងទេបងគាត់ជាកូនតូចក្នុងគ្រួសារអូយធ្លាប់មូលសឡំអឺអាចនឹងនិយាយចឹងក៏ថាបានតែអត់ថាធ្លាប់មូលនឹងវាមានហើយយើងនៅតែធ្លាប់ដែរអត់ទាន់បានមាននឹងឯងសាកតពងតរោធ្លាប់ខ្លួនឯងធ្លាប់ខ្លួនឯងអត់ដែរមានតែប្រៃអត់មានឯកាណានៅម្នាក់ឯងអត់មានបងប្អូនអត់មានអ្នកណាឈ្លោះគ្នាវាយគ្នាលោកអពុកអ្នកម្ដាយគាត់ប្រកបរបរអីដែរអឺម៉ាក់ខ្ញុំគាត់មានម៉ាយតាំងពីដើមមកម៉ែខ្ញុំម៉ាក់គាត់មានម៉ាយតាំងពីខ្ញុំនៅកូនក្មេងចឹងណានិយាយចឹងគាត់ជាស្ត្រីមានផ្ទះធម្មតាហ្នឹងឯងបាទនិយាយទៅគឺគ្រួសារគាត់ខ្ញុំនៅតែពីរអ្នកម៉ាក់តាំងពីក្មេងមកហ្នឹងឯងអញ្ចឹងគាត់ជាស្ត្រីមានផ្ទះចឹងទៅហើយយើងចេះតែព្យាយាមវិវត្តខ្លួនឯងទៅតាមចំណង់ចំណូលចិត្តមុខរបរដែលខ្លួនឯងស្រឡាញ់ចឹងទៅពីមុនយើងរៀនផងអីផងចឹងដល់ពេលឥឡូវចាប់ជំនាញណាផ្នែកសម្អាងការចឹងណាហ្នឹងឯងហើយបន្តមកទៀតក៏មានការស្គាល់ទាំងការស្រឡាញ់តាំងពីក្មេងនៅក្នុងវិស័យឆ្នៃម៉ូដមិនថាតាម fashion design ឬមួយក៏ឈុតបុរាណអីគឺខ្ញុំស្រឡាញ់ដល់ពេលស្រឡាញ់អញ្ចឹងគឺព្យាយាមធ្វើຫມិច្ចបំពេញសក្តីសម័យខ្លួនឯងណាបងនឹងឲ្យព្យាយាមធ្វើវាទោះបីជាតិចក្តីច្រើនក្តីរហូតដល់ថ្ងៃនេះទោះបីជាវាមិនមានលក្ខណៈថាអីដែលធំធេងហ្នឹងឯងអីដែលធំធេងប៉ុន្តែក៏ស្រឡាញ់នឹងអ្វីដែលខ្លួនឯងមានហ្នឹងឯងចាំថាយើងបានសម្អាងការតាំងពីអាយុប្រហែលដែរបើផ្នែកសម្អាងការហ្មងក៏ពិតបើផ្នែកសម្អាងការហ្មងខ្ញុំចាប់ពីអាយុ17អីមកឯងនៅក្នុងកំឡុងឆ្នាំហ្នឹងឥឡូវក្នុងកំឡុងឆ្នាំប្រហែលជា2017 2016ហ្នឹងឯងប៉ុន្តែពីដើមមកខ្ញុំមានគ្រូដែលឲ្យយើងស្រឡាញ់ណាផ្នែកហ្នឹងដោយសារអីយើងជាកូនអ្នករៀងអត់សូវទូទាទេនៅក្នុងសង្គមមួយដែលថាយើងតស៊ូដល់ពេលអញ្ចឹងទៅខ្ញុំផ្នែកដូចគេហៅអាដេកផ្កាចាប់កណ្ដាលចាប់អីហ្នឹងហ្នឹងឯងបងពីហ្នឹងខ្ញុំស្ដៅមកពីហ្នឹងហ្នឹងហើយក៏លួចមើលហើយក៏លួចមើលពេលណាទៅរោងការអញ្ចឹងធម្មតាយើងទៅខេតដេកផ្នែកចាប់កណ្ដាលចាប់អីចឹងយើងទៅដែរហើយប៉ុន្តែក្រុមការងាររបស់ខ្ញុំគេក្រោកម៉ោង6ចឹងបានគេធ្វើតែខ្ញុំក្រោកតាំងពីម៉ោង2មកទៅអង្គុយមើលគេផាត់មុខចាស់វិញអូចាគាត់ចេះផាត់មុខទៀតហ៎ចាហ្នឹងហើយដោយសារតែចេះផាត់មុខទៀតបាទដោយសារតែពីមុនខ្ញុំជាង make up ទេបងជាង make up តាមសម្អាងការចឹងទៅហើយយើងទទួលបាននៅបាត់ពិសោធន៍ពួកគាត់បែបមិននិយាយទៅពេលណាដែលយើងចូលទៅអញ្ចឹងគឺយើងតែងតែមើលរបៀបនៃការគ្រប់គ្រងដែលស្អីផ្នែកសម្អាងការអត់ដូចយើងដើរផាត់មុខគេបងខុសគ្នាមកវាខុសគ្នាត្រង់ថាបើយើងផាត់មុខយើងជួរតាធុង make up មួយដែលយើងមានគ្រឿងសាអីក្នុងហ្នឹងជាមួយនឹងគ្រឿងសាអីចឹងហើយតែសម្អាងការអត់ទេបងសម្អាងការចេញមករោងយើងរវល់3ថ្ងៃហើយបងរវល់មិនខ្លះទៅមុនថ្ងៃចូលរោងយើងត្រូវរៀបចំឲ្យស្រេចឧទាហរណ៍ថាឥឡូវក្នុងកម្មវិធីគេយើងមិនមានទេបើសិនជាយើងចូលលក្ខណៈភ្ញៀវជួលជាកញ្ចប់ទៀតយើងត្រូវមានតាំងពីអាចារ្យភ្លេងខ្មែរដែលគាត់ឲ្យភ្ញៀវឬមួយក៏ជាសម្អាងការទៅអញ្ចឹងទៅអញ្ចឹងយើងមានការបោកកៅអីទុកឲ្យភ្ញៀវអត់កៅអីរៀបជើងពៀនមកសាប់ហ្មងបងដល់ថ្ងៃមុននឹងកម្មវិធីមួយកម្មវិធីនឹងចប់យើងត្រូវរៀបអីវ៉ាន់នឹងយកមកទុកវិញអត់ទេត្រូវតែអញ្ចឹងបងដើម្បីជាទំនុកចិត្តភ្ញៀវត្រូវចា៎ឯងជួយជំរាបជូនថានៅពេលដែលយើងបើកសម្អាងការដំណក់ពេជ្រនឹងដំបងបំផុតនៅម្ដងឆ្នាំណាដែរនៅថ្ងៃទីថ្ងៃទី15ខែ12ឆ្នាំ2017បងនៅចុងឆ្នាំ2017តែម្ដងកំដល់លើបានឆ្នាំឯងអាចនិយាយថាអាចបាន2ឆ្នាំឯង2ឆ្នាំជាងដោយសារអីខែ2017បាទ2017ហ្នឹងហើយហ្នឹងហើយតែលក្ខណៈចុងឆ្នាំអញ្ចឹងណាវាអាចថា2ឆ្នាំជាងមិនខ្ញុំឮសូ2007ខ្ញុំថា2017កំដល់លើយូរណា2017អញ្ចឹងបានរយៈពេល2ឆ្នាំឯងបាទរយៈពេល2ឆ្នាំឯងព្រោះខ្ញុំសម្រាប់ចិត្តថាជប់រៀននៅកាលវិទ្យាល័យហើយក៏បើកវាតែម្ដងចាអរគុណច្រើនបងប្អូនទស្សនិកជនសំណួរជាច្រើនយើងនឹងសាកសួរទៅដល់បងប្រុសសមុនជាបន្តទៀតហើយក៏មានអ្វីពិសេសនឹងបង្ហាញជូនទៅដល់បងប្អូនទស្សនិកជននៅក្នុងវគ្គក្រោយចាថាតើជាមួយនឹងវគ្គទី3នោះមានអ្វីប្លែកចម្លែកអត់មានអ្វីខ្លះដែលបកប្រធូងចាដូចតែគាត់តាមគិតណាចាគាត់គិតទុកថានឹងឥឡូវគិតទុកទស្សនិកជនទាំងអស់គ្នាគិតទុកមើលថាខ្ញុំនឹងបង្ហាញអ្វីដល់អ្នកទាំងអស់គ្នាចាអរគុណខណៈនេះសូមពេលវេលាសម្រាប់បន្តិចសិន Thank you.